ស៊ូលោកនឹងយ៉ាងដែរកំពុងស្ដាប់ព័ត៌មានរបស់ VDGT មិត្តិយមេតិការព័ត៌មានសម្រាប់ថ្ងៃអង្គាទី14ខែមីនាឆ្នាំ2017នេះរួមមានបកប្រឆាំងផ្នែកសានយោបាយឈ្មោះទៅកាន់ការបោះឆ្នោតដោយគមៀនអំពើហង្សាអ្នកជំនាញថាប្រវត្តនឹងរងគ្រោះពីការកំណត់អាកាសការប្រាក់កម្ចីរបស់រដ្ឋរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកស្ដាប់ជីបន្តបន្ត បាលំណាក់តតនីខ្ញុំបាទញឹមសុខុនសូមជួនពលរាមយនពលសា បកប្រឆាំងបានរំលឹកសកម្មជនរបស់ខ្លួនជាថ្មីទៀតឲ្យត្រៀមខ្លួនឈពោះទៅកាន់ការបោះឆ្នោតដោយបានយកថ្មណាធ្វើជាស្រត្រូវគណៈបកកណ្ដាណំណាចប្រមានប្តឹងសារនយោបាយដែលថាដូមេគុមបំរើបកដាក់មេគុមបំរើរីនៅពេលថ្មីថ្មីនេះគណៈប្រឆាំងបានប្រកាសថាគោលនយោបាយជាអធិភាពចំនួន5ចំណុចដែលនឹងត្រូវយកទៅគូសនារកសម្លេងឆ្នោតសម្រាប់ជ្រើសរើសក្រមរក្សាគុំសិទ្ធកាត់ងារពីខាងមុខនេះរួមទាំងមានពាក្យថាដូមេគុមបំរើបកដាក់មេគុមបំរើរីក៏ប៉ុន្តែសារន បើបកប្រឆាំងមិនកែតម្រូវដោយថាសារនយោបាយមួយឃ្លានោះមានចរិតបែបយុញយងនិងបង្កោហេតុក្នុងពិធីជួបជុំសកម្មជនរបស់ខ្លួននៅស្នាក់ការគណៈបកក្នុងរាជនីភ្នំពេញនាថ្ងៃទី14ខែមីនានេះប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាថ្លែងថាគណៈបកនេះបានយល់ច្បាស់ពីការរឹងមាំរបស់ខ្លួននិងថាក៏បានយល់ច្បាស់ពីកលបៃក្របរបរដៃគូប្រកួតរបស់ខ្លួនដែរលោកកឹមសុខាបន្តថាជំរឹះតែមួយគត់របស់ប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យលោកថាគឺការប្រកួតប្រ បោះឆ្នោតដោយតម្លាភាពនិងមិនយកខ្មែរណាធ្វើជាស្រត្រូវជាងអ្នកចិត្តតៃជាងចាំបានការប្រគួតដោយសេចក្តីមិនស្អប់ហើយស្អប់ហើយគ្មានហិង្សាជាវាការធ្វើសុខាមីងជាវាការបាក់បោជាវាការគ្រប់បតិបត្តិនេះហើយដែលរយាយជីវិតរបស់យើង ជាងនេះទៅទៀតលោកកឹមសុខាក៏បានសរសេរនៅលើ Facebook របស់លោកដែរថានៅថ្ងៃម្សិលមិញលោកចង់ឃើញពរដ្ឋផ្នែកក្របរូបនោះនៅមានសេចក្តីសោកក្នុងគ្រួសារផ្នែកទី1 ការលើកឡើងរបស់មីដឹកនាំបកប្រឆាំងនេះហាក់បានឆ្លើយតបទៅនឹងការលើកឡើងរបស់លោកនីរមត្រៃហ៊ុនសែនដែលតែងតែថ្លែងនៅវិទ្យាការសាធារណៈជាញឹកញាប់ថាបើបកការដឹកនាំចိုင်းឆ្នោតអាចនឹងមានសង្គ្រាមកើតឡើងនៅកម្ពុជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានស្វាគមន៍ទៅនឹងសារនយោបាយរបស់មីដឹកនាំបកប្រឆាំងលោកកឹមសខាក៏ប៉ុន្តែលោកថាវិជាដាមជေါ်បង្កយមានភាពមិនຕົកចាត់គ្នានិងបង្កឲ្យមានវិវាទនយោបាយកាត់ឡើងសម្រាប់ទីលានប្រកួតរោគ ពីប្រយោជន៍នេះលោកថាដោយសារតែប៉ាប្រជាឆាងធ្វើសកម្មភាពផ្ទុយពីកានយោបាយគេថាខកខានណតិចិត្តតៃច្រៃបពុប្រកួតប្រជែងគ្នាលឺឆាក់នយោបាយអានឹងគឺថាយើងគិតថាគេគូប្រកួតមិនមែនគិតជាគូស្រដៅទេតែថានេះឯងជាសំណងពលចង់បានរបស់គណៈប្រជាជនកំពេញតាមទីនោះបាទការនយោបាយបើថាមិនយកផ្នែកណាជាស្រដៅយើងត្រូវអនុវត្តឲ្យបានស្របទៅតាមព្រឹទ្ធសភ័យនយោបាយនោះ សម្ជាកសម្ព័ន្ធកំណៃនគរបាលការបោះឆ <unner> ្នោតអេរ៉ាលោកយ៉ាងគំអេងបានលើកឡើងថាទីលានប្រគួតឈពោះទៅកាន់ការបោះឆ្នោតលោកថាបាក់កណ្ដានំអាជមានព្រៀបលើលុបទៅលើបពប្រឆាំងទាំងការធ្វើច្បាប់និងការប្រើប្រាស់វិធីនានាការច្បាប់លោកថាពិសេសច្បាប់គណៈបរិយោបាយដែលគណៈបពប្រជាជនកម្ពុជាទើបតែអនុម័តនៅថ្មីថ្មីនេះក៏ប៉ុន្តែលោកយ៉ាងគំអេងបានស្វះគុំទៅនឹងការអះអាងរបស់អ្នកនយោបាយដែលថាបានត្រៀមខ្លួនទៅកាន់ការប្រគួតការបោះឆ្នោតដោយតាម la ភីបនោះជាទូទៅគឺ ក្នុងកំសិប៧យើងលើចំពោះការបំស្ណាត់ដោយសេរីត្រឹមត្រូវយុទ្ធធម៌ដូច្នេះយើងចង់ឃើញការស្រួតវិច័យថ្ហើយយុទ្ធធម៌ដោយបោះត្រង់ហើយនឹងឈលលើគោលការណ៍ច្បាប់ជាប្រទេសគឺឈលលើគោលការណ៍សីខលបាទនៃជាពនរឿងយុទ្ធធម៌របស់បាទ ទោះជាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នៅតែជាពីរខែទៀតប៉ុណ្ណោះក៏បន្តែអ្នកនយោបាយដែលមានអសនៈក្នុងសភាមិនទាន់បានប្រកាសជួបគ្នាឡងវិញស្វាយររោកកាទីលាដល់ការប្រគល់បជែងមួយដោយដំណាលភាពតាមយន្តការបជាតុបតៃនោះនៅឡើយទី បាល់ូនេនស្ថាប័នគិតីមិត្តិយព័ត៌មានដាច់លាច់មួយទៀតដែលដឹងថាការពីរមិនសម័យរដ្ឋាភិបាលបានធ្វើការសម្រេចចិត្តមួយដែលតម្រូវឲ្យស្ថាប័នមីក្រូហិរញ្ញវត្ថុទាំងអស់កំណត់អត្រាការប្រាក់របស់ខ្លួនត្រឹម18%នៅក្នុងមួយឆ្នាំឬក៏1.5%នៅក្នុងមួយខែដោយរដ្ឋាភិបាលថាដើម្បីការពីរផលប្រយោជន៍របស់ប្រជាពលរដ្ឋដែលជាបំណុលការសម្រេចនេះត្រូវបានអ្នកជំនាញក្នុងវិស័យហិរញ្ញវត្ថុនិយាយដំណ лай ថានឹងអាចធ្វើឲ្យស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនបាត់ធွေးហើយជាពិសេស នឹងធ្វើផ្ឆផ្ពល់ដល់បាជីប្រវត្តិខ្មែរទៅវិញទីប្រੂបបាជីប្រវត្តិខ្មែរក្រីក្រមួយចំនួននៅពឹងផ្អែកទៅលើកម្ចីស្ថាប័នមីក្រូរញ្ញវត្ថុទាំងអស់នេះរីកកម្រិតតាមដោយលោកហ៊ុនសេរីវត្តអ្នកស្រាវជ្រាវពិសេសវិទ្យានានារបស់រដ្ឋាភិបាលដែលកំណត់អត្រាការប្រាក់កម្ចីរបស់ស្ថាប័នមីក្រូរញ្ញវត្ថុអាចនឹងរញច្រានឲ្យស្ថាប័នផ្ដល់ប្រាក់កម្ចីមួយចំនួនឌួលរលំឬរដ្ឋបតការឲ្យខ្ចីជាងមុនហើយអ្នកដែលរងគ្រោះពីវិធានការនេះគឺពលរដ្ឋទៅវិញទេ កាលពីថ្ងៃម្សិលមិញធនធានគាជាតិនៅកម្ពុជាបានសម្្រាច់ឲ្យគ្រប់ស្ថាប័នមីក្រូហិរញ្ញវត្ថុទាំងអស់កំណត់ដំណ ্লাই នៃការប្រាក់ថ្មីចរន្តបំផុតត្រឹម18%ក្នុងមួយឆ្នាំសម្រាប់អតិថិជនរបស់ខ្លួនការសម្្រាច់នេះដោយសារតែធនធានគាជាតិលើកឡើងថាដើម្បីការពៀផល់ប្រយោជន៍ប្រជាពលរដ្ឋកាត់បន្ថយបំណុលវាន់កកនិងជំរុញឲ្យមានការប្រ ap រះឥនធានឲ្យមានប្រសិទ្ធភាព ទីប្រឹក្សាជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនិងអភិវឌ្ឍនៅក្នុងក្រមហ៊ុន EMC លោកង៉ែតជូយល់ថាការសម្ raiz របស់ធនិកិច្ចជានៅពេលនេះគឺលឿនពេកដែលអាចធ្វើឲ្យស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនមិនអាចធ្វើបានភ្លាមៗនោះទេដូចថាការសម្ raiz បែបនេះនឹងអាចធ្វើឲ្យបាត់បង់ទំនុកចិត្តពីអ្នកវិនិយោគទៅលើរដ្ឋាភិបាលកម្ពុជានឹងថាស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនអាចនឹងត្រូវខ្វះខាតធនដោយសារតែការកំណត់ការប្រាក់របស់រដ្ឋាភិបាលទៀបជាងការប្រាក់ដែលពួកគេត្រូវទូទាត់ဆောင်ម្ចាស់បំណុលនិងសម្រាប់ប្រតិបត្តិការហើយអ្នកដឹករងផលប៉ះពាល់ ដែលធ្ងន់ធ្ងន់នោះគឺពុរដ្ឋយើងមើលតែថ្ໃคลយើងមើលតែអូតម្លាក់កាប្រាក់បោក តាមមូលចលាស់ក្នុងមួយខែអូខេលោរូបពីខាងក្រៅប៉ុន្តែយើងអត់ដឹងថាផលប៉ះពាល់ទៅមុខយ៉ាងម៉េចបើយើងជាយាមមើលអាបានទីជំរំថាតើផលនឹងវាប៉ះពាល់ដល់ហ្នឹងអាប៉ះពាល់ទៅដល់គ្រឹះផែនវិទ្យារដ្ឋឯកធុដូចវាអត់មានមានរំប្រាធជាតិអញ្ចឹងណាដែលខ្សែដើមរដ្ឋឯកទាំងខ្សែដើមក៏រដ្ឋបការរបស់គូកត់មួយគូខ្លះរហូតទៅដល់ខ្សែដើមមួយគាត់រហូតទៅដល់25%របស់ខ្សែដើមការប្រាក់ទាំងខ្សែដើមរដ្ឋបការណាហើយអញ្ចឹងបើយើងសំណត់ត្រឹម15%គឺគាត់ ហោតិអំណានដែលស្វាបតត៍ពីអតីតជនមកគាត់ប្រហាប្រហាគ្នាដែរអ្នកស្រាវជ្រាវទៅលើវិស័យហិរញ្ញវត្ថុកម្ពុជាលោកយងបាក់លើកឡើងថាដោយសារតែរដ្ឋាភិបាលកំណត់អត្រាការប្រាក់18%បែបនេះ វាអាចធ្វើឲ្យស្ថាប័នមីក្រូហិរញ្ញវត្ថុដែលមិនទាន់ត្រៀមខ្លួនទាន់ពេលប្រជុំនឹងការបិទទ្វារហើយស្ថាប័នមួយចំនួនទៀតក៏នឹងរៀបចំផែនការថ្មីពីការខ្ចីប្រាក់លោកបានត្អូញថាពេលនោះស្ថាប័នមីក្រូហិរញ្ញវត្ថុនឹងកំណត់ឲ្យពលរដ្ឋត្រូវខ្ចីបានត o តែចាប់ពី5000ដុល្លារឡើងទៅហើយពលរដ្ឋដែលនៅតាមជនបទដែលត្រូវការកម្ចីតិចជាងនេះនឹងរត់ទៅចោងការប្រាក់ពីអ្នកដតីដែលមានអត្រាការប្រាក់ខ្ពស់ដដែលបើគ្មានជាងនេះឬ5000ដុល្លារជាងកសិកករក៏មិនអាចទទួលយកប្រាក់កម្ចីនឹងបានទេគាត់ក៏មិនអាចទទួលយកលើសពីចំនួននេះអីចឹងអ្នកដែលខៃក្រនិង មិនអាចទទួលសេវារដ្ឋបានហើយគាត់នឹងទទួលរត់តរោប្រាក់កម្ចីពីអ្នកដែលមិនដែលថាខ្លាចផ្សាយតើមានការប៉ះជាប្រចាំខែរហូតដល់100%អញ្ចឹងដូចជាអ្នកពេញសិទ្ធិដែលខ្ញុំເຄີຍនិយាយនៅក្នុងកន្លែងដែរគឺដូចនេះខ្ញុំយល់ឃើញដូចនេះខ្ញុំឃើញថាត្រូវពីមិនបានជួយវិស័យហ្នឹងឲ្យបានរីចម្រើនហ្នឹងមិនធ្វើឲ្យវិស័យហ្នឹងកាន់តែដំតាបទៅហ្នឹងតាមយោបល់របស់ខ្ញុំហ្នឹងផ្ទុយពីការលើកឡើងនេះនាយកប្រតិបត្តិសម្ព័ន្ធគណៈន័យភាពសង្គមលោកសនជ័យបានគាំ ត្រូវចំពោះការសម្ raiz របស់រដ្ឋាភិបាលតែលោកថាការសម្ raiz នេះគឺហាក់បីដូចជាកំពុងល ুক ដៃចូលទៅលើអ្នកវិនិយោគដែលកំពុងរោគស៊ីលោកចង់ឲ្យរอดក្នុងស្ថាប័នព ਿਆ ពាន់ទាំងនោះរោគមជ្ឈបាយរួមមួយដើម្បីដោះស្រាយបញ្ហាតាក់ទងទៅនឹងហេរញ្ញវត្ថុនេះដោយសម្ raiz ចេញគោលការណ៍មួយដែលអាចឲ្យអ្នកព ਿਆ ពាន់អាចទទួលយកបាន ស្ទាំងលោកងាយជូក្នុងលោកយងបាក់បានឲ្យជាយោបល់ថារដ្ឋាភិបាលគួរតែធ្វើការសិក្សានិងធ្វើការសាកល្បងជាដំណាក់ដំណាក់ជាមុនសិនមុននឹងកំណត់អត្រាការប្រាក់បែបនេះដោយថាធ្វើឲ្យអ្នកវិនិយោគពិបាកសម្របតាមការសម្រេចចិត្តបែបនេះ គេហតុពពណ៌ cambonomis.com បានដែលដឹងថារហូតដល់ឆ្នាំ2016មានប្រជាពលរដ្ឋកម្ពុជាទទួលប្រាក់កម្ចីពីធនាគារនិងស្ថាប័នមីក្រូហិរញ្ញវត្ថុសរុបជាង2លាន5 000នាក់ដែលទំហុំទឹកប្រាក់កម្ចីទាំងនោះមានប្រមាណ17,000លានដុល្លារអាមេរិកខ្ញុំហ៊ុនសេរីវត VOD ខ្ញុំពេញបាទលោកនាងស្រាប់ជាទីមិត្តត្រីតិតឹងចំនួនដីធ្លីនៅវិញឥឡូវនឹងថាតលាការខេត្តបន្ទរីមីជ័យបានកោះហៅបុរដ្ឋ3នាក់នៅក្នុងចំណោមជាង200នាក់មកសាកសួរដោយចោទថាបានបំភ្លេចបំផ្លាញទ្រព្យសម្បត្តិដោយចេតនាករណីចំនួនដីធ្លីនៅស្រុកស្រីសំណំខេត្តศรีរាបកាលពីឆ្នាំ2016កាលពីខែសីហាឆ្នាំ2016កន្លងមកផ្ទ ோம் បុរដ្ឋចំនួន3ខ្នងត្រូវបានបុរដ្ឋជាង200នាក់ ដុតនឹងកាប់បំផ្លាញចោលដោយចោតថាសង់នៅលើដីចម្ណោះស្ថិតនៅជាប់ព្រំប្រត្រលសកអន្លងវែងខេត្តរតនគិរីនិងស្រុកស្រីឆ្នាំខេត្តឈិបរៀបពលរដ្ឋដែលត្រូវបានតឡាការក៏ហៅលោកណាត់ជានៅភូមិចាថ្មីឃុំលំតងស្រុកអន្លងវែងខេត្តរតនគិរីប្រាវវីឌីអូនៅថ្ងៃនេះថាពួកគាត់ចំនួន3នាក់មានភឿយផនឌឿនឌឿននិងរូបលោកផ្ដាល់ នៅភូមិជាថ្មីឃុំលំតងស្រុកអលងវែងខេត្តរតនគិរីត្រូវបានតុលាការចោទពីបទបំផ្លិចបំផ្លាញទ្រព្យសម្បត្តិដោយចេតនាទៅលើខ្ទមបុរវត្ត3ក្រ ूस ានៅស្រុកស្រីស្នំខេត្តជាំរៀបកាលពីខែសីហាឆ្នាំ2016គណៈខ្ទមនោះសង់នៅលើដីមានចម្ងលូកលោកថាការក៏ហៅពួកគាត់ទៅសាកសួរនោះជារឿងអយុត្តិធម៌ដោយសារអ្នកចូលរួមបំផ្លិចបំផ្លាញនោះមានអ្នកភូមិជាង200នាក់ បយូឌីមិនអាចតតងព្រះរាជញ្ញានៃតុលាការខេត្តរតនគៀមជា i លោកគួយកញ្ញាដើម្បីសាកសួរបានឡើយទីទោះជាយ៉ាងណាអ្នកសំរុបសម្រួលនៃសមាគមការពារសិទ្ធិមនុស្សខេត្តរតនគៀមលោកស្រីណរ៉េនបានមានប្រសាសន៍ថាពរដ្ឋទាំង3នាក់នោះនឹងចូលទៅបំភ្លឺតាមការកោះហៅរបស់តុលាការហើយលោកនឹងផ្ដល់មេតិវិទ្យាការពីដល់ពុកគេលោកបន្តថាការបំភ្លេចបំផ្លាញផ្ទ ோம் នោះដោយសារតែ ពរដ្ឋ3ខួសារនោះនៅសាលបានទៅនោះនៅលឺដីមានចំនួនហើយអញ្ញាធមមានមិនដានដោះស្រ ாய் ជូនពរដ្ឋដែរលោកបញ្ជាក់ថាដីចំនួននោះមានប្រមាណជា30ហិកតាហើយពរដ្ឋស្វែងរកដំណាំដោះស្រ ாய் និងរោគអន្តរកម្មពីមន្ត្រីរដ្ឋាភិបាលនិងទៅរាយតនីភូមិពេញផងដែរតែគ្មានដំណោះស្រ ாய் ប alo ne srap ji ti mitrei pormien dai dai lai 1 ti dai deng tha khaet bat damong nang pailin ban tutu rong neu phliang koak khae thleak li lom chmuoy nang khyal kantra thveu oy khoi ptes nang tro samvat roba prachea prat muoy chumnun ba tam ki hat pompoa roba akkasnongka nokoba chiet neu tngai ni ban dai deng tha ka pi li ngi mynh neu khaet bat damong mien karanei kruos thwam chiet bong ko laung doy khyal kantra thveu oy lum neu than chumnun 20 knong ban du ro lum neu knong nu ខោចខាតធន8ខ្នងនឹងរលំស្លាកគណៈបពាជិជនកម្ពុជាពីផ្ទាំងដែលកើតឡើងនៅភូមិរការកាបោះឃុំកំរៀងនិងភូមិផ្លូវ5 6ឃុំតាក្រីស្រុកកំរៀងចំណាយឯ Facebook របស់ក្រសួងធនធានទឹកនិងអតូនយយមឲ្យដឹងដែរថានៅខេត្តបៃលិនមានភ្លៀងកក់ខែឃ្លាក់លីឡំទៅនឹងខ្យល់ក ontract នៅរបីថ្ងៃទី13ខែមីនា ឆ្នាំ2017បានបណ្ដាលឲ្យប៉ើងដំមូលផ្ទះរបបពាជីវរដ្ឋចំនួន7ខ្នងនៅក្នុងឃុំសាឡាក្រៅស្រុកសាឡាក្រៅហើយការទាំងនេះមិនបណ្ដាលឲ្យមានមនុស្សណាម្នាក់រងរបួសឬស្លាប់នោះទេដូចនេះស្ដាប់ជីទីមិត្តិយតេតិននឹងចំនួនដីធ្លីនៅខេត្តក ੍ਰ ច្ចេះនេះវិញនឹងថានៅថ្ងៃអង្គារនេះប្រជាពលរដ្ឋជាង50គ្រួសារបាននាំគ្នាទៅរពំពោផ្ដុំនៅមុខមន្ទីរដែនដីខេត្តក ੍ਰ ច្ចេះដើម្បីឲ្យយោស្ថាប័ននេះ គួយដោះស្រាយបញ្ហាដីគ្លីរបស់ពូគីដោយចោតថាញ្ញាធោឃុំនិងស្រុកឃុំគាត់គ្នីយកដីពូគីទៅឲ្យពលរដ្ឋផ្សេងទៀតតាកតងនឹងរឿងនេះអភិបាលស្រុកចិត្តបរិយបានចោតច្រានចោលការចាត់វិការនេះរីកកំបញ្ញាំដោយកញ្ញាខណ្ឌលក្ខណា ប្រជាពលរដ្ឋជាង55%នៅឃុំសម្បុកស្រុកជិតបុរីខេត្តក្រចេះនៅថ្ងៃអង្គារនេះនាំគ្នារកិច្ចអន្តរាគមពីមន្ត្រីរៀបចំដែនដីខេត្តនេះដែលទាមទារឲ្យស្ថាប័ននេះដកហូតយកដីជាង20ហិកតាឲ្យពួកគេវិញដែលចោទថាអាជ្ញាធរស្រុកបានខុសខិតគ្នាយកដីពួកគេទៅឲ្យប្រជាពលរដ្ឋផ្សេងទៀតលោកបេសារ៉ែនអះអាងថាជាដំណាងពលរដ្ឋប្រាប់វិយូឌីណេថ្ងៃនេះថាកាលពីថ្ងៃទី1ខែកញ្ញាឆ្នាំ2016អាជ្ញាធរឃុំនិងអាភិបាលស្រុកបានយកគ្រឿងចាស់និងក្រុម សមត្ថកិច្ចទៅឈូសឆាយផ្ទះនិងដំណាំរបស់ពលរដ្ឋដើម្បីយកដីនោះប្រគល់ឲ្យប្រជាពលរដ្ឋនៅខុមផ្សេងទៀតពលយុមាទៅដោះដោះស្រាយរឿងដីស្រីរបស់ខ្ញុំតែនៅក្នុងគុំសម្បុកគុំសម្បុកស្រុកចក្រីចំណុចក្បាលស្រុកថំងខាងផ្លូវសាធារណីឈ្មោះមេឃ្លោងដែររមលោកយកដីរបស់ខ្ញុំឈ្មោះជលរិញក្នុងតង្វាន់ហើយនឹងអាជ្ញាធរខុមសម្បត្តិហើយនឹងអាជ្ញាធរស្រុកជាវៃស្រុកខំជាឌីឃឿគ្រឿនមន្ត្រីស្រុកពេជ្រសន្យាគំនូនសរុនតែនាមក្រែងបាក់ពូអោឈូសឆាយ ពួកខ្ញុំនឹងអស់12ខ្នល់ស្នាមណាំដោយអស់ពួកខ្ញុំមកលេងហើយប្រោតថ្ងៃនេះពួកខ្ញុំនេះដើរនៅផ្ទះគេខ្លះអីខ្លះហើយខ្លះផ្ទះគេអត់តាមជុះទៅគេនៅប៉ុណ្ណាគេមកនៅសាំងសង់លឺដីខ្ញុំនឹងហើយពួកខ្ញុំហៅថាដាំដុះអីអត់បានទេបងព្រោះគេមកនៅហូហាយគេលោកផ្ទះគេជុះឆាផ្ទះពួកខ្ញុំតែងគេប៉ះពួកខ្ញុំប្រែនឹងគេមកលោកជាងលោកដីខ្ញុំនឹង ប្រជាពលរដ្ឋម្នាក់ទៀតអ្នកស្រីខុតមុំលើកឡើងប្រហាក់ប្រហែលគ្នាថាអភិបាលស្រុកចិត្តបុរីប៉ាន់យ៉ាងដីពួកគាត់ធ្វើសម្បត្តិានឲ្យពលរដ្ឋផ្សេងទៀតហើយគំរាមពួកគាត់មិនឲ្យតវ៉ាខ្ញុំក៏ជាសិទ្ធិជាពលរដ្ឋដែរឯបងប្អូនរបស់ខ្ញុំនៅក្នុងលែងនៅតាំងពីឆ្នាំ1990មកហើយមិនមែនតបឲ្យសម្បត្តិានមកពលសម្បត្តិានមិនមែនសម្បត្តិានឲ្យពួកខ្ញុំពួកខ្ញុំរស់នៅរៀល៣មិនហើយមកតបដីពួកខ្ញុំទៅឲ្យជាតីរដ្ឋមកខាពួកខ្ញុំទៅបានអញ្ចឹងអត់បដិទេចាប់ទុកខ្ញុំនៅវាយខ្នង ដាក់ទៅកន្លែងប្រំពំនោះដាក់មកតោវាគេដាក់តោវាទេដឹងចាក់ក្បូងប្រៀបវាយថ្ខញៃទី1ហ្នឹងវាយថ្ខម្នាក់ក្រោមហើយទី2ហ្នឹងចាក់ម្នាក់ទៀតវាយថ្ខ ទោះជាយ៉ាងណាអភិបាលស្រុកលោកហងចន្ទឌីបានបដិសេធការចាត់ប្រកាសនេះឯកសារផ្លូវស្ដាប់មកពីខាងទៅពួកគេលោករដ្ឋបាលកសិកម្មដែន៣គាត់ជិះមកប្រជាការកសិកម្មដែន៣គាត់ថាអត់គេទេខ្ញុំមិនអាចធ្វើបានឯកសារទៅថ្ងៃនេះខាងពួកគាត់បានទៅឡើងមន្តីដែនដីខាងគាច់ចែកឲ្យយកឯកសារយកអីទៅហើយដែន៣ណាបងអើយគាត់ជួលមកវិញខាងពីរៀនខាងបាយទៅជួលមកពីមុតអីតែអត់អង្គណានទីក្រមណាបងហើយមិនខ្ញុំអ្នកចង់ទៅវិញណាឯងផងបងខាងគិតប ចូល uhm រួមតាមទិពិរិយអង្ការហងតាវិអីយើងណាអត្រាហ្នឹងបងចុះអនុវត្តហ្នឹងតែខ្ញុំមិនហាក់ស្អិតទៅចូលបាយយើងខ្ញុំជម្រាបបងហើយថ្ងៃនេះគឺជាព្រឹងដើម្បីប្រកាសអំពីការអនុមយបហើយចង់ប៉ុណ្្នឹងទៅបងបានម न्त्री អង្គតនៃសមាគមអាតហុកខែក្រចេះលោកប៊ីវណ្នីដែលតាមដានរឿងនេះ មានប្រសាសថាអញ្ញាធមបានយកដីពលរដ្ឋធ្វើជាដីសម្បត្តិសង្គមគិច្ចប៉ុន្តែការយកដីធ្វើសម្បត្តិនោះលោកថាមានធៀបមិនប្រកក្រដីដនសាពលរដ្ឋដែលអញ្ញាធមយកដីប្រគល់ឲ្យនោះមិនមែនជាប្រជាពលរដ្ឋក្រៃក្រោការធ្វើដីសម្បត្តិសង្គមគិច្ចនេះមានមិនប្រកក្រដីហើយដូចថាមានមេខ្លោងខ្ញុំប្រមាណដៃគ្នាតំណាងអង្គពិភពរដ្ឋនេះក្រាយសម្បត្តគ្រូតហ្នឹងគាត់មានទីហូតទៅមានអ្នកដែលធ្វើការមួយសមត្ថភាពក្នុងស្រុកទៀតដែលទទួលបានដីសម្បត្តិសង្គមគិច្ចនៅក្នុងនិមន្តនេះ ទិញចំណូលដល់ហើយគឺនឹងណាស់ផងបានទាំងហើយមានអ្នកខ្លះទៀតមានដល់ឡានជីខ្លួនឡានពិសាត្រង់70ហើយទទួលបាន៣សមគឺមិនពេកដែរដូចនឹងស្វាងខ្លួនវិញគាត់មានឡានជីតែខ្លះកូនកូនគាត់បើចុះផ្សាយជាងគឺសន្ដ8ឆ្នាំដល់5ឆ្នាំផងហើយមាន៣ចាប់ plong ទៅដល់ដល់ឲ្យដែរអញ្ចឹងណាអ្នកជំន ਾਮ កណ្ដាលគេព្រោះយើងគឺឃើញចឹងគឺរូបគេចឹង លោកបន្តថារដ្ឋាភិបាលគួតតែចោះពិនិត្យតัวសិនមុននឹងធ្វើលិខិតឬចេញចំណាទៅឲ្យមន្ត្រីធ្នាក់ក្រៅអនុវត្តឬស្នើសុំធ្វើឲ្យវិញមួយនោះដោយសារមន្ត្រីខ្លះអនុវត្តផ្ទុយពីកូការរបស់រដ្ឋាភិបាលយ៉ាងណាក៏ដោយក្រុមអ្នកតវ៉ាប្រមានថាប្រសិនបើមន្ត្រីរៀបចំឯកដីខាត់ក្រចេះមិនព្រមដោះស្រាយឲ្យពួកគេទេពួកគេនឹងនាំគ្នាឡើងមកភ្នំពេញដើម្បីស្វែងរកិច្ចអន្តរាគមពីក្រសួងដែនដីនគរូបនីយកម្មនិងសំណងខ្ញុំខណ្ឌលក្ខណៈវយោឌីភ្នំពេញបាទ និងឆ្លាប់ជាទីមិត្តរីព័ត៌មានដូចឡាយមួយទៀតឥឡូវដឹងថារដ្ឋមន្ត្រីក្រសួងកាងយាកម្ពុជាបានប្រកាសថារដ្ឋថាពិบาลថៃបានសម្រាប់ដល់ឡើងប្រាក់ឈ្នួលអបបរមានិងកំណត់ម៉ោងកាងយាសម្រាប់រដ្ឋ ពលករខ្មែរដែលបម្រើការនៅក្នុងប្រទេសថៃនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីម្សិលមិញរដ្ឋមន្ត្រីការងារលោកអ៊ុតសំហេងបានអះអាងថាប្រាក់ឈ្នួលអបបរមាសម្រាប់ពលករខ្មែរត្រូវបានរដ្ឋាភិបាលថៃកំណត់យ៉ាងពីបំផុត300បាតឬក៏ស្មើនឹង10ដុល្លារនៅក្នុងមួយថ្ងៃបើតាមលោកអ៊ុតសំហេងមកធ្វើការត្រូវបានរដ្ឋាភិបាលថៃកំណត់ ច្បារនបំផាត់7ម៉ោងនៅក្នុងមួយថ្ងៃសម្រាប់ការងារដែលប៉ះពាល់ដល់សុខភាពនិងសុវត្ថិភាពនិងច្បារនបំផាត់8ម៉ោងសម្រាប់ការងារធម្មតាសេចក្តីសម្រេចថ្មីបំផាត់នេះត្រូវបានរដ្ឋាភិបាលថៃប្រាប់មកភៀកគីកម្ពុជាថាចាប់អនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2017នេះតទៅលោកអ្នកនាងស្ដាប់ជីទីមិត្តិយព័ត៌មានមួយទៀតដែលនឹងថាមន្ត្រីជន់គូររដ្ឋាភិបាលកម្ពុជានិងថៃ បានប្រងព្រៀងគ្នាបង្កើតគណៈកម្មការមួយដើម្បីដោះស្រាយវិវាទពាណិជ្ជកម្មតាមតំបន់ជាប់ព្រំដែនក្នុងកិច្ចប្រជុំមួយនៅរាជធានីភ្នំពេញកាលពីថ្ងៃច័ន្ទស em ិញភាគីកម្ពុជាដឹកនាំដោយលោកសុកសុភ័ក្រអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្ម និងភិក្ខាគីថៃផ្នែកដោះស្រាយផ្នែកទំនាក់ទំនងនៃក្រសួងពាណិជ្ជកម្មថៃបានព្រមព្រៀងគ្នាបង្កើតឲ្យមានគណៈកម្មការជំនុំមួយដើម្បីដោះស្រាយវិវាទពាណិជ្ជកម្មតាមបណ្ដោយខេតជាប់ព្រំដែនប្រទេសទាំងពីរនេះបើតាមសេចក្តីប្រកាសដែលចុះផ្សាយបន្តដោយសារព័ត៌មានអាកាពី បើត <ingt> ាមសារព័ត៌មានអាការ៉េឲ្យដឹងទៀតថាក្រៅពីនេះភៀកគីកម្ពុជានិងថៃក៏បានយល់ព្រមគ្នាពង្រឹងទំហំពាណិជ្ជកម្មដល់ទឹកប្រាក់ចំនួន15ប៊ីលានដុល្លារត្រឹមឆ្នាំ2020កិច្ចពិភាក្សានេះក៏បដោតជាសំខាន់ទៅលើផ្នែកពាណិជ្ជកម្មភៀកគីទ្វីភៀកគីនិងការដោះស្រាយវិវាទដោយជាការនាំចេញផលិតផលកសិកម្មជំរុញឲ្យមានពាណិជ្ជកម្មតាមបណ្ដាខេត្តជាប់ព្រំដែនការវិនិយោគ ហេតុថារដ្ឋាភិបាលសម្ពន្ធនឹងការសន្យាមិនយកពុនជាដើមបាទលោកនេះស្លាប់គតិមិត្តិព័រមមានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័រមមានអន្តរជាតិលោកណាញនឹងបានស្ដាប់បົດយោការមួយដូចយ៉ាងពីពរដ្ឋមួយចំនួនធុញត្រន់នឹងសំឡេងខលទូនថាមីក្រូរ៉េញវិទុមិនមែនជារបោះរដ្ឋ WLD ព័រមមានឯកឫ ព័រមៀនអន្តរជាតិនៅពេលនេះជាប្រៀបជូននៅលោកសូជេយដอมលោកណេនីងស្ដាប់ជាទីមិត្តិសម្រាប់ព័រមៀនអន្តរជាតិនៅលង្ហិកនេះជាដបូងនេះយើងតាមដានជំនួសរវាងចិត្តនិងគូរីខាងត្បូងអ្នកនយោបាយគូរីខាងត្បូងលោកមូនជាអ៊ីនបានគេរំពឹងថានឹងคลាយទៅជាប្រធានាធិបតីថ្មីនោះបានអំពាវនាវទៅចិត្តនៅថ្ងៃនេះ ឲ្យបានឈប់ការចងសឹកផ្នែកសេដ្ឋកិច្ចប្រឆាំងនឹងបណ្ដាក្រុមហ៊ុនកូរ៉េខាងត្បូងជំវិញការដាក់ពងរាយប្រព័ន្ធការពីមីស៊ីលអាមេរិកនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរ៉យទើថ្លែងនៅក្នុងវេទិកាសួរដេញដោលជាមួយគូប្រជែងដំណើរប្រធានាធិបតីដតៃទៀតលោកមូនបានលើកឡើងថាកូរ៉េខាងត្បូងត្រូវការក្រោកឈរឡើងតតល់នឹងប្រទេសជិននិងតវ៉ាជំទាស់ទៅនឹងទង្វើអយុត្តិធម៌ ប៉ុន្តែក៏ត្រូវបង្កើនកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតផងដែរដើម្បីដោះស្រាយបញ្ហានេះចិនបានតវ៉ាចំទាស់ទៅនឹងកិច្ចព្រមព្រៀងរបស់កូរ៉េខាងត្បូងជាមួយសហរដ្ឋអាមេរិកក្នុងការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលនៅកូរ៉េខាងត្បូងប្រឆាំងនឹងការគំរាមកំហែងដោយគ្រាប់មីស៊ីលពីសមណាក់កូរ៉េខាងជើងប្រទេសចិនបានចាត់តុករ៉ាដាដ៏មានអឥទ្ធិពលនៃប្រព័ន្ធការពារមីស៊ីលនេះជាការគំរាមកំហែងដល់សន្តិសុខរបស់ខ្លួន ជំនវិញវិវាទចិននិងកូរ៉េខាងត្បូងនេះដែរបែជាប្រទេសថៃទទួលបានផលចំណេញទៅវិញចំនួនភ្ញៀវទេសចរចិនចូលទៅលេងប្រទេសថៃកំពុងមានគំនើនហើយអាចទទួលបានគំនើនបន្ថែមទៀតដីសាតែភាពបន្តឹងរវាងចិននិងកូរ៉េខាងត្បូងក្នុងការហាមឃាត់ភ្ញៀវទេសចរចិនមិនឲ្យចូលទៅប្រទេសកូរ៉េខាងត្បូងនៅខែនេះ នេះដោយយោងតាមការចុបផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន Reuters ដែលបានដកស្រង់សម្ដីប្រមុខសម្ព័ន្ធទេសចរថៃវិស័យទេសចរថៃមានទំហំស្មើនឹង12%នៃទំហំសេដ្ឋកិច្ចប្រតិថៃទាំងមូលប៉ុន្តែធ iel ទេសចរជិនដែលជាអ្នកចូលទៅលេងប្រតិថៃច្រើនជាងគេនោះបានធ្លាក់ចុះនៅត្រីមាសចុងក្រោយឆ្នាំ2016កន្លងមកបន្ទាប់ពីប្រតិថៃបានបង្រ្កាបទៅលើកញ្ចប់ទេសចរជិនថោកៗ ប្រធានសម្ព័ន្ធសមាគមទេសចរថៃចិនលោករនរងចេវិនសេរ៉ាមនុយបានប្រាប់ថាចំនួនភ្ញៀវទេសចរចិននាពេលថ្មីៗនេះបានកើនឡើងចន្លោះពី15ទៅ20%បើធៀបទៅនឹងឆ្នាំមុនលោកបន្ថែមថាភាពតានតឹងរវាងចិននិងកូរ៉េខាងត្បូងជំវិញផែនការដាក់ពងរាយប្រព័ន្ធខែលការពារមីស៊ីលអាមេរិកនោះអាចជំរុញដល់កំណើនភ្ញៀវទេសចរចិនបន្ថែមទៀត លោកបន្តថាទស្សនវិជ្ជានេះអាចនឹងលេចឡើងកាន់តែច្បាស់ថែមទៀតបន្តពីថ្ងៃទី15ខែមីនានេះនៅពេលក្រមទេសចរចិនត្រូវបានគេហាមឃាត់មិនអោយចូលទៅប្រទេសកូរ៉េខាងត្បូងកាលពីខែមករាកន្លងមកនេះភ្ញៀវទេសចរចិនចូលទៅលេងប្រទេសថៃបានកើនឡើង5.5%បើធៀបនឹងខែមករាឆ្នាំ2016 ប៉ុន្តែនោះក៏ព្រោះតែរដូវចូលឆ្នាំចិនចូលមកដល់ផងដែរកាលពីឆ្នាំ2016កន្លងមកនេះប្រទេសថៃបានទទួលភี้ยវទិសចរចិនដល់ទៅ79លាននេះប៉ុន្តែវា Tiếp ជាងចំនួន10លាននេះដែលគេរំពឹងຕົកកាលពីដំបូងចំណែកនេះឆ្នាំនេះរដ្ឋាភិបាលយោធាថៃរំពឹងថានឹងទទួលបានភี้ยវទិសចរចិន9លាននេះជំនវិញចំនួននៅឧបទ្វីបកូរ៉េអានូវិងកូរ៉េខាងជើងបានព្រមៀនទៅអាមេរិកនៅថ្ងៃនេះថា ខ្លួននឹងវិប្រហាដោយគ្មានមេត្តាប្រ سن បើនាវាដឹកយន្តហោះរបស់អាមេរិកដែលចូលរួមសម្ពយុទ្ធជាមួយកងទ័ពកូរ៉េខាងត្បូងនោះរុំឡោមលើដែនអធិបតេយ្យរបស់ខ្លួននេះដោយយោងតាមការចុបផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរ៉យទ័រ គរីកាន់ជើងដែលបានប្រមានទៅដល់ប្រតិជិតខាងរបស់ខ្លួនអំពីការសាក់លបងក្របបៃតនីក្លេអ៊ែចំនួន2និងការបាញ់ក្របនីសៀលជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំមុនមកនោះបានលើកឡើងថាដំណើរទៅដល់នៃនិវេសចម្បាំងអាមេរិកគឺជាផ្នែកមួយនៃផែនការកកឃ្លើនដើម្បីវាប្រហាក់ទៅលើខ្លួន ទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើងបាននិយាយថាប្រសិនបាគេរំលោភលើដែនអធិបតេយ្យរបស់ខ្លួនតែបន្តិចកងទ័ពកូរ៉េខាងជើងនឹងចាប់ផ្តើមវាយប្រហារដោយគ្មានមេតាទាំងតាមផ្លូវអាកាសផ្លូវទឹកផ្លូវគោកនិងក្រុមទឹកអ្នកនាំពាក្យកងទ័ពជើងទឹកអាមេរិកបាននិយាយថានីវីដឹកជនហោះចម្បាំងខាលវិសិនតែងតែត្រូវបានគេដាក់ពង្រាយទឹកកັນតំបន់នោះជាប្រអកក្តីដើម្បីចូលរួមសម្ពាធជាមួយកងទ័ពសម្ព័ន្ធមិត្តកូរ៉េខាងត្បូង ลุงเน้อสดับหรืออ่านบทดวามใน VOD แางเว้นตามประชาเกี่ยหะตรงปัว www.vodhotnews.com បាលនាងសច្ចិតិន្ទ្រីសំលេងរោនៅក្នុងទូតសាពដៃឬក៏ហៅថាកលធូននៅទូតសាពដៃនោះដែលមានក្លឹមសាថាមីក្រូរញ្ញវធុជារបស់ឯកជនមិនមែនជារបស់រដ្ឋត្រូវបានសាធារណជនចាប់អារម្មណ៍យកធ្វើជាបទបដចិត្តគនីនិងរិះគន់រដ្ឋាភិបាលយ៉ាងខ្លាំងតាមបណ្ដាញសង្គមរហូតដល់រដ្ឋមន្ត្រីក្រសួងព័ត៌មានបានចេញមុខថានឹងស្នើទៅរដ្ឋាភិបាលឲ្យកាត់បន្ថយការផ្សាយសំលេងនេះ ក្រោយពីរដ្ឋមន្ត្រីអះអាងបានប្រមាណជាមួយសប្តាហ៍នាយកតក្កយុតិកម្មនីគមកម្ពុជាបានជាការលើកសម្គាល់ឲ្យក្រុមហ៊ុនទូរសាពដៃទាំងអស់ត្រូវបង្កើនបច្ចេកទេសកុំឲ្យអតីតជនរបស់ខ្លួនអាចលុបចិញ្ចែងបាននៅសារជាសំលេងក្នុងទូរសាពដៃនេះករណីនេះជាពីព្រាត់មួយចំនួននៅរាជធានីភ្នំពេញបានបញ្ហាការធុញទ្រាន់និងសំលេងរោនៅទូរសាពដៃរបស់ពួកគីដោយស្នើឲ្យរដ្ឋាភិបាលលុបចិញ្ចែងនៅក្នុងកម្ពុជានោះវិញ លោកណាត់សភាពរៀបរៀងបົດយកការជុំអាមេក្រូអរញ្ញវធស្អីជារបស់ឯកជនជារបស់រដ្ឋអីនេះខ្ញុំបិទចោលប៉ុន្តែពេលខ្ញុំចង់តែទៅបងប្អូនខ្ញុំស្អីឆ្លងប្រព័ន្ធឡុកអីវានៅតែឮអាហ្នឹងរហូតអត់ឈប់ផងព្រោះថ្ងៃឲ្យដូចធុញទ្រាន់មែនតើធុញពេកទៅតែឮតែអញ្ចឹងដែនដែហ្នឹងទៅ ប្រជាពលរដ្ឋមួយចំនួននៃជនជាតិភ្នំពេញបានបញ្ជាការឃ្វិនត្រន់និងសម្លេងរោខលទូននៅក្នុងទូរស័ព្ទដៃដែលថាមីក្រូហេរ៉ានវត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋសម្លេងរោខលទូនក្នុងទូរស័ព្ទដៃនេះត្រូវបានដាក់ឲ្យប្រើប្រាស់ទៅតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីដោយថាដើម្បីកុំឲ្យប្រជាពលរដ្ឋយល់ច្រឡំថាប្រជាពលរដ្ឋចម្បាក់លុយរដ្ឋតទៅទៀត លើពីនេះទៀតកាលពីថ្ងៃទី10មិនិលនេះនាយកតកតុគមនីគមកម្ពុជាបានរំលឹកឲ្យក្រុមហ៊ុនទូរសាពទាំងអស់ត្រូវបងការណ៍បច្ចេកទេសគុំឲ្យអតិតិជនរបស់ខ្លួនអាចលុកជញ្ជៃបាននៅសារជាសម្លេងក្នុងទូរសាពណៃខណៈអតិតិជនមួយចំនួនបានលុកសារនេះដោយខ្លួនឯងនិងតែប្រាប់ក្រុមហ៊ុនឲ្យបាត់ចោលដោយសារពួកគេធន់ត្រាន់និស្សិតនៅសាឡាអតិជនកញ្ញាពឿនរចនាបានរៀបរាប់ប្រាប់និសារព័រមីនថា ជារៀងរាល់ថ្ងៃនាងមានការធុញទ្រាន់នៅពេលទូរសាម្ដងម្ដងដោយលើសំឡេងថាមីក្រូហេរ៉ានវត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋពេលលើដដែលៗញ៉ឹងធុញដល់បងហើយមានអារម្មណ៍ថាដូចរំខានហ្មងណាដដែលៗដដែលៗនិយាយរហូតចឹងណានេះឲ្យពេលខ្លះចង់ងុំម៉ៅតែតែពេលដាក់រងថ្ងៃយកពេលឆ្នាំវាយូរហើយធុញរន់ណា គ្នញារចនាបានបញ្ជាក់ទៀតថាក្រុមហ៊ុនពួតតែដាក់សម្លេងខលទុនក្នុងទូរិស័ព្ទដៃតែរយៈពេល3ខែបានហើយជាជាងដាក់រហូតដល់1ឆ្នាំពេញតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយគាត់យល់ថាបើពលរដ្ឋបានលឺសារនោះតែមួយដងក៏អាចយល់ខ្លឹមសារនោះផងដែរអាជីវកម្មលក់ដុំម្ដំសាអូរឫស្សីអ្នកនាងលៀងហេងបាននឹងដំណឹងថា នៅពេលគាត់តេតតងទៅមួយឲ្យយកសំភិរៈលូកគឺលើតែសំលេងរំខាននេះមិនតែជាជាងដាប់ដងទេក្នុងមួយថ្ងៃករណីនេះអ្នកនាងថាជាការរំលោភសិទ្ធិឯកជនតែអ៊ីចឹងដោយគាត់នឹងរំលោភសិទ្ធិយើងពេលយើងអត់ចង់ដាក់ផងហើយគាត់តម្រើយើងដាក់ទាំងអោះអ៊ីចឹងណាអពព័ររំដូចជារំលោភសិទ្ធិឯកជនរបស់ខ្លួនយើងផ្ទាល់អ៊ីចឹងហ្នឹង អ្នកនិងេងថាជំរឹះល្អរដ្ឋាភិបាលគួរតែបើកសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋមានសិទ្ធិសម្ bracht ថាដាក់ឬមិនដាក់សំលេងខលទូនក្នុងទូរសាពដៃរបស់ខ្លួនបានដោយថាដើម្បីគំឲ្យពលរដ្ឋមួយចំនួនធុញទ្រាន់នឹងសំលេងខលទូននោះទឹកមុខមត់មំសចូលទៅក្បាយចិញ្ចាមផ្លូវលោកខៀវសារ៉ាត់បាននិយាយថាពេលខ្លះគាត់ចង់កាច់ស៊ីមទូរសាពចោលដែរតែខ្លាចมันមានអ្វីប្រើភុញធុញធុញទៅមែនទែនថ្ងៃខ្លះខ្ញុំ តេទៅក្រុមហ៊ុនឲ្យគេបិទចោលហើយគេក៏ប្រាប់ឲ្យបិទចោលហើយប៉ុន្តែបិទតែផោះយើងប៉ុន្តែយើងតេទៅលេខណាផ្សេងតិចមិនដឹងទៅប្រាប់គេយ៉ាងម៉េចគឺនៅតែលឺអាមេក្រូអរញ្ញវត្ថុជីរបស់ឯកជនមិនមែនជីរបស់រដ្ឋហ្នឹងមួយថ្ងៃមួយថ្ងៃដូចធុញមែនទេបងខ្ញុំធុញសឹងថាថ្ងៃខ្លះខ្ញុំតេទៅក្រុមហ៊ុនចង់កាច់ស៊ីមនិងបាត់ចោលតែកាច់ទៅវាមិនដឹងថាអត់អីប្រើណាអញ្ចឹងចេះទុកប្រើហ៎សិនណាតាមនយោបាយព័រមៀនចុះសម្ភារប្រជាពលរដ្ឋចំនួន20នាក់ក្នុងនោះមាន18នាក់បានអះ ពួកគេមិនពេញចិត្តនឹងសម្លេងរូខលទូនក្នុងទូរស័ព្ទដៃនោះទេដោយពួកគេស្នើទៅរដ្ឋាភិបាលបញ្ជាទៅក្រមហ៊ុនទូរស័ព្ទទាំងអស់បတ်សម្លេងរូខលទូននោះអង្គលើម៉ូតូកង់3រងចាំដឹកភ ්‍ය 우បរទេសមកដល់វត្តតលេលោកសុករតនៈបាននិយាយថានៅពេលដែលភ ්‍ය 우ទេហៅគាត់ឲ្យទៅដប់ឬសូមសម្លេងខលទូននេះក៏មានការងឿងឆ្ងល់ដែរករណីនេះលោកស្នើទៅរដ្ឋាភិបាលបញ្ជាទៅក្រមហ៊ុនទូរស័ព្ទ អរចុបដាក់សំឡេងខលទូនក្នុងទូរសាពណៃទៀតទៀតខ្ញុំមិនចង់ឲ្យនឹកខានចឹងទេព្រោះយើងមានប្រព័ន្ធស្បផ្សាយគុកប្លែងគេដឹងអស់ហើយចាំបាច់ដាក់ក្នុងប្រព័ន្ធទូរសាពសិស្អីហើយទៅពេលខលទៅឮតែសំឡេងនឹងដដែលៗរាល់ថ្ងៃហ្នឹងទួលយល់អត់បាននាយកប្រតិបត្តិសម្ព័ន្ធករណីយភាពសង្គមកម្ពុជាលោកសនជ័យយុលថា បានដាក់សម្លេងខលទូនមានខ្លឹមសារថាមីក្រូហេរ៉ាញ់វត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋតាមការចងបានរបស់លោកហ៊ុនសែនលោកថាធ្វើឲ្យពលរដ្ឋមួយចំនួនមានការធុញទ្រាន់និងរំលោភសិទ្ធិឯកជនលោកបញ្ជាក់ថាមុនដាក់សម្លេងខលទូនក្រមហ៊ុនគួរតែសុំយោបល់ពីអ្នកប្រាស្រ័យសេវាទូរសាពទាំងនោះជាមុនសិន ករណីនេះមេធាវីសំសុគងបញ្យលតាមនីតិវិធីច្បាប់ថាករណីអ្នកប្រាស្រ័យសេវារបស់ក្រមហ៊ុនទូរគមនាគមន៍ហើយត្រូវបានម្ចាស់ក្រុមហ៊ុនដាក់សម្លេង call tone ក្នុងទូរគមនាគមន៍ដែលអ្នកប្រាមិនពេញចិត្តលោកខាជាការរំលោភច្បាប់ករណីនេះលោកខាបើអ្នកប្រាស្រ័យសេវាយល់ថាសម្លេងនោះនាំឲ្យរំខាននិងប៉ះពាល់ដល់អារម្មណ៍ខ្លាំងពួកគេមានសិទ្ធិប្តឹងទៅតុលាការនិងស្ថាប័នពាក្យបណ្ដឹងឲ្យលុបសម្លេង call tone នោះចេញបាន បានឃើញថាជាប្រព័ន្ធគាត់គឺឃើញថាប៉ះពាល់សិតគាត់ខ្លួនខ្លួនគាត់អាចលើកទៅដល់ត្រង់ទៅសមត្ថកិច្ចទៅដូចជាតលាការដើម្បីឲ្យកុំហត់នឹងកដូរចំពោះអាការប៉ះបាក់សម្លេងហ្នឹងគឺយើងឃើញទៅតលាការសមត្ថភាពជំនឹកលើអំពីការគិតខាតទៅការប្រើមុខទៅលើអតិថិជនព្រៀងវិញអ្នកហាត់ជំនសិវាអ្នកបដសិវាហ្នឹងទៅតលាការមេតរាការជំនឹកទី ចំណែកអរហៅទៅគាត់នៅបន្ទាប់ពីលោកហ៊ុនសែនបញ្ជាឲ្យក្រុមហ៊ុនទូរសាពដាក់សម្លេងខលទុនក្នុងទូរសាពដៃនឹងតាមទូរទស្សន៍ថាមីក្រូហេរ៉ាញ់វត្ថុជារបស់ឯកជនមិនមែនជារបស់រដ្ឋនោះក៏មានប្រតិកម្មជាច្រើនតាម Facebook ដែលអ្នកខ្លះនិយាយថតជា Video ធ្វើត្រាប់តាមនិងប្រាព្វពាបដូចដងនិងសារចម្អកទៀតផងខណៈមានការរីកគុណតាម Facebook បែបនេះ រដ្ឋមន្ត្រីក្រសួងបរិស្ថានលោកខៀវកញ្ញារិទ្ធបានចេញមុខអះអាងថាលោកនៅស្នាតើលោកហ៊ុនសែនឲ្យអន្តរការគមទៅក្រមហ៊ុនទូរសុបនិងប្រព័ន្ធសពផ្សាយឲ្យកាត់បន្ថយការផ្សាយនៅត្រឹមមួយសัปดาห์ម្ដងឬមួយខែម្ដងវិញដោយថាគុំឲ្យពលរដ្ឋធន់ទ្រាន់និងសម្លេងនេះ ប៉ុន្តែនៅថ្ងៃទី10មីនីននេះនាយកតកទុគមនីកម្មកម្ពុជាបានជារំលឹកក្រុមហ៊ុនទូរសាពទាំងអស់ត្រូវបង្កានបញ្ច័យកទេកុំឲ្យអតិតិជនរបស់ខ្លួនអាចលុបចែងបាននៅសារជាសំលេងក្នុងទូរសាពណៃដើម្បីឲ្យសម្រេចផែនការរបស់ប្រមុខរដ្ឋាភិបាល ទោះជាយ៉ាងណាអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីនេះត្រូវបានបញ្ជាក់ឋានមួយចំនួនរិគុណថាมันបានជួយដោះបន្ទុកដល់ពលរដ្ឋដែលកំពុងជួបបញ្ហានោះទេអ្នកតាមដានខ្លះព្រោះជាអនុសាសន៍វិញថាដើម្បីជួយដោះស្រ័យបន្ទុកពលរដ្ឋដែលកំពុងជួបបញ្ហាបានរដ្ឋាភិបាលពុអន្តរាគមឲ្យកฤษស្ថានឯកជនទាំងនោះ បញ្ចុះការប្រាក់ឬរដ្ឋាភិបាលលើកលែងពន្ធក្នុងកម្រិតណាមួយដល់ឫស្ថានមីក្រូហិរញ្ញវត្ថុទាំងនោះទើបអាចជួយប្រជាពលរដ្ឋដែលកំពុងជួបបំណុលបានខ្ញុំនាសុភាពវីអូនីភ្នំពេញ បាទលោកអ្នកស្ដាប់ជីវិតមិត្តរីមុននឹងបញ្ចប់កម្មវិធីនៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញគណៈបពប្រជាឆាំងបានរំលឹកសកម្មជនរបស់ខ្លួនជាថ្មីទៀតឲ្យក្រុមខ្លួនឈ្មោះទៅកាន់ការបោះឆ្នោតដោយមិនយកខ្មែរណាធ្វើជាស្រត្រូវគណៈបកណ្ដាលអំណាចប្រមានប្តឹងសារនយោបាយដែលថា ដូមីខុមបម្រាបៈដាក់មេខុមមំរារីនៅពេលថ្មីថ្មីនេះគណៈបពប្រជាងបានប្រកាសថាគោលនយោបាយជាអតិភិបចំនួន5ចំណុចដែលនឹងត្រូវយកទៅគូសណារោគសំលេងឆ្នោតសម្រាប់ជ្រើសរើសក្រមរដ្ឋាភិបគុំសង្កាត់នៃពីក្នុងនោះរួមមានទាំងពាក្យថាដូមីខុមបម្រាបៈដាក់មេខុមមំរារីក៏ប៉ុន្តែសារនយោបាយនោះត្រូវបានគណៈបកកណ្ដំអាណាចក្រុមรียมប៉ិដឹងថាបើសិនជាបកនោះមិនកែតម្រូវដោយ អានថាសារនយោបាយមួយគីនេះមានចរិតញូញងនិងបង្កហេតុ នៅក្នុងពិធីជួបជុំសកម្មជនរបស់ខ្លួននៅស្មនាកគណៈបកនៅក្នុងរាជធានីភ្នំពេញនៅថ្ងៃទី14ខែមីនានេះប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានថ្លែងថាគណៈបកនេះបានយល់ច្បាស់ពីភាពរងមួមរបស់ខ្លួននិងថាក៏បានយល់ច្បាស់ពីកលបិច្ដៃគូប្រគួតរបស់ខ្លួនដែរលោកកឹមសុខាបានបន្តថាជំរឹះទៅកាន់ការបោះឆ្នោតនៃប្រទេសដែលប្រកាន់និធិបជាត័យលោកថាគឺការបោះឆ្នោតមួយ ត្រូវមានការប្រកួតប្រជែងដោយតុលាភិបនិងមនយោក្រមៃណាធ្វើជាស្រត្រូវជាងនេះទៅទៀតលោកកឹមសុខាក៏បានសរសេរនៅលើ Facebook របស់លោកដ្បងផងដែរនៅថ្ងៃដោយអានថានៅថ្ងៃ خم ោកលោកចង់ឃើញពរដ្ឋខ្មែរគ្រប់រូបរស់នៅមានសេចក្តីសុខក្នុងគ្រួសារខ្មែរទីមួយការលើកឡើងរបស់លោក មេដឹកនាំគណបកប្រជាងនេះហាក់បានឆ្លើយតបទៅនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតែងតែថ្លែងលើវិធិការសាធារណៈជាញឹកញាប់ថាបើបកការអំណាចចាញ់ឆ្នោតអាចនឹងមានសង្គ្រាមកើតឡើងអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកវៃសានបានស្វាគមន៍ទៅនឹងសារនយោបាយរបស់មេដឹកនាំបកប្រជាងក៏ប៉ុន្តែលោកថាអ្វីដែលបកប្រជាងបានលើកឡើងគ្រាន់តែជាការនិយាយប៉ុណ្ណោះប៉ុន្តែលោកថាការអនុវត្តវិញបកប្រជាងច្បាស់តែធ្វើផ្ទុយពីនេះ সম্পূর্ণ សមាជិកសម្ព័ន្ធកម្ពុជាតํារងការបោះឆ្នោតអេរ៉ាលោកយ៉ាងក្មេងបានលើកឡើងថាទីលានប្រកួតឈពោះទៅកាន់ការបោះឆ្នោតលោកថាបកកํานាជមានប្រៀបជាងទាំងខាងទោះច្បាប់ទាំងខាងចាត់វិធានការច្បាប់ក៏ប៉ុន្តែលោកបានស្វះគុំទៅនឹងសារនយោបាយនិងអ្នកនយោបាយដែលមានអសនៈក្នុងសភាបង្ហាញពីការស្រុះស្រួលគ្នា រៀបចំខ្លួនឈពោះទៅកាន់ការបោះឆ្នោតដោយដំណាភីបទោះជាយ៉ាងណាជាការកត់សម្គាល់មកដល់ពេលនេះបាទទោះបីជាការបោះឆ្នោតខុំសង្កាត់ជិតមកដល់នៅសល់តែប្រហែលជា2ខែជាងទៀតប៉ុណ្ណោះប៉ុន្តែអ្នកនយោបាយដែលមានអសនៈក្នុងសភីមិនទាន់បានកំណត់ថ្ងៃជួបគ្នាដើម្បីវិភាក្សាប្រកាសទៅប្រជាពលរដ្ឋឲ្យបានកក់ក្តៅពីកាលធានាក្នុងការប្រគល់បច្ច័យមួយដំណាដំណាភីបធានាភីបត្រឹមទៅក្នុងការបោះឆ្នោតនៅឡើយទី លោកនឹងស្ដាប់ពីទីមិត្តិត្រីព័រមិតដាច់ដលែកមួយទៀតឲ្យដឹងថាអ្នកស្រាវជ្រាវពីសេដ្ឋកិច្ចថាវិធីនានារបស់រដ្ឋាភិបាលដែលកំណត់អត្រាការប្រាក់កម្ចីរបស់ស្ថាប័នមីក្រូរាជវត្ថុអាចនឹងរញច្រានឲ្យស្ថាប័នផ្ដាល់ប្រាក់កម្ចីមួយនេះដួលរលំឬក៏រឹតបន្តឹងការខ្ចីជាងមុនហើយអ្នកដែលរងគ្រោះពីវិធីនេះគឺពលរដ្ឋទូទៅកាលពីថ្ងៃមិញសម្ដីអ្នកនេគីជាតិនៃកម្ពុជាបានសម្ដែង ឲ្យស្ថាប័នមីក្រូរ៉ៃម្ធុទាំងអស់កំណត់តម្លៃនៃអត្រាការប្រាក់ថ្មីចរើនបំផុតត្រឹម18%នៅក្នុងមួយឆ្នាំសម្រាប់អតិថិជនរបស់ខ្លួនការសម្រាប់នេះដោយសារតែទីនយគីជាតិលើកឡើងថាដើម្បីការពៀវផលប្រជាពាណិជ្ជវិរដ្ឋកាត់បន្ថយបំណុលវាន់កនឹងជំរុញឲ្យមានការប្រើប្រាស់អន្តានឲ្យមានប្រសិទ្ធភាព ទ <Sess> ីប្រឹក្សាជាន់ខ្ពស់ផ្នែកខាងសេដ្ឋកិច្ចនិងអភិវឌ្ឍន៍នៃក្រមហ៊ុន EMC លោកង៉ាជូយល់ថាការសម្រេចរបបធានាគីធិជាតិនៅពេលនេះគឺលឿនពេកដែលអាចធ្វើឲ្យស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនមិនអាចធ្វើបានភ្លាមៗនោះទេ។លោកថាការសម្រេចបែបនេះនឹងធ្វើឲ្យបាត់បង់ទំនុកចិត្ត ពីអ្នកវិនិយោគទៅលើរដ្ឋាភិបាលកម្ពុជានិងថាស្ថាប័នមីក្រូរញ្ញវត្ថុមួយចំនួនអាចនឹងត្រូវខ្វាយធនដោយសារតេកាកំណត់អត្រាការប្រាក់របស់រដ្ឋាភិបាល Tiếp ជាងការប្រាក់ដែលពួកគេត្រូវទូទាត់សងម្ចាស់បំណុលនិងសម្រាប់ប្រតិបត្តិការឲ្យអ្នកដែលរងផលប៉ះពាល់ធุนធ្ងន់នោះគឺប្រជាពលរដ្ឋ ភាសារបស់វីរីនៅពេលនេះចាប់តែប៉ុណ្ណេះគណៈនេះខ្ញុំបានញោមសខននិងសហក្រៃភាសាយសូមអគុណនិងសូមជំរាបលា